สุดท้ายปนปนไอ้เลยลูกครูบัตตอลมหัดเหล็กบุญนะลมหัดเหล็กบุญเมนบัตตอคือวิจอบลมหัดเหล็กบุญตั้งแต่ดอนในขนมเมรินสมัยกาสำหรับปนปนหนักตีปรำปีจังลมหัดเหล็กบุญลูกครูจอบไปเนี่ยสอจอชอโจจังจับดาวทัวร์ต่างออกนี่ให้ยังดังไงนะดังปีระเบียบดอกสายสมัยกาดำเนินเพียใบเนี่ยนะยังเตาไตดำเราเพียใบปนใต้กันท่าลมหัดตรงจอนี่ปนเมื่ออันนี้เพียใบเมียนอัดเทได้เวียเขามนลูกครูบานปราบท่าดอกสายสมัยกาดำเนินเพียใบมีจินเล็กเนี่ยตรงชอโจนั้นเพียใบมีจินเล็กการนาจินเล็กยังดำเราเพียใบดึกนี้ลูกเพียใบเจ้าปนใต้ตรงจอนี่ก็ดำเราเพียใบให้ลูกเพียใบเจ้าได้ปนใต้กันท่าเพียใบมีเมียนอัดเทจังยังเอาแหละคันติ๊กเอาแหละคันเพียใบนั่นเขาไปโซนนะสมัยกาแบบเพียนั่งเมียนนี้สมัยกาเพียเมียนนี้นั่งเอาแหละคันเพียเขาไปโซนบุไอ้จีทอมดาแบบเพียยังเมื่อเนี่ยยังเมื่อนี่เราลูกหูเซ่แบบเพียเนี่ยเพียมวยนี่เบียเอ็กเลิกใบจังเอ็กเลิกใบแบบเพียนั้นเอ็กชื่อเล็กไอ้กับเราจ้ะขนมมาเล็กจับปีดอนนอนดอดบัวนอนเล็กนาเล็กตื่คือประเภทนักเมียนในเล็กไอเล็กตื่นเสียสำคัญเมื่อเพียใบมีจีเล็กใบยังเมื่อเคยยืนจีจำนวนเทเล็กคอฟิโซนจังเพียใบนักเมียนในจังสมัยการไอดอสไลบ้านประเภทนักเมียนในอันนี้ประเภทเมียนในนี่ประเภทเมียนในนั่งไอดอสไลบ้านเทเอ็กนักเพียยกอัดขวาตุใบเล็กโซนก็เมียนในได้โซนใจใบสมาโซนจังเมียนในเวียจีจำนวนใจถ้าเคยจีจำนวนนักเมียนในปนต้านี่เพียใบยังมันดังผัวเทนั่งยังดังทะเลประมาณเนาะเทนั่งเยอะดังทะเลประมาณเจ้าบอสันจะเทเวียเล็กมวยเพียปีอุทอเทเวียไหลนั่งเทไหลนั่งมวยเพียปีเอกยังไงไหลเอกยังมวยเพียปีจังเวียเตยจะปีคนหน่อยมวยเพียปีดอกมวยจังยังคนอันนี้เต้าเวียบานปีเพียปีดอกมวยปีบานมวยดอกมวยมันโซนจังประเภทไหลนั่งมันโซนจังเวียมันเตาจะใบเลยโซนจังไหลนั่งเพียใบเวียมันโซนนะเพียใบมีโซนเวียเตาจะใบเลยโซนจังใบเลยโซนมวยจุดนวลเลยโซนมันขมิ้นในจังประเภทนั่งเวียมันขมิ้นในจังบักขมิ้นในยังดอกสายสมัยกาไม่ใช่ย้อนจังขมิ้นในจังยังเตอเอาแหละคานเวียคอปิโซนจังหรือครูไปแจมน้องเตี้ยดำใบดอกสายสมัยกาได้เมียนเพียใบเมียนเทยังเตอเอาแหละคานเวียเพียใบคอปิโซนสั่นจังได้จำลายต่อจังหรือครูเพิ่มไม่จำเมื่อนะจำลายเลปีเอ็กดอกมวยจังยังเตาอ้อยแหละขันนะดอกสายยังเตาอ้อยแหละขันนะจังเชื่อตัวโบงดอกสายยังเป็นดัดเมอร์สันดอกสายสมัยกานั่งเพียใบเยอะจิเล็กหรือก็เมียนอาเทบ่าวเวียเมียนอาเทยังเตาอ้อยแหละขันดะทาสมัยกาเมียนไหนลูกตราแต่ไหนลูกตราแต่ลูกตราแต่เพียใบมีเข้าโซนลูกตราแต่ปีเอ็กดอกมวยเข้าปีโซนจังเพียใบมีบางส่วนเพียใบมีเซงเปลี่ยนนังเตี้ยมีเซงเปลี่ยนปีเอ็กดอกมวยมีมวยเตี้ยยังเอาแหละคันต่างปีเอาแหละคันนี่พ้องเอาแหละคันอาบเซงมวยเตี้ยนะจังอ่ะเข้าปีโซนจังตีเอาเอ็กนอมาเอ็กเข้าปีมวยจังดอกเสียนี่ย้อนในตัวมันดอกเสียปีเอ็กดอกมวยเข้าไปโซนย้อนนั่งมาดอกเสียมันบ่งเลิกเล็กจำนวนเทนี่โยมอังตีปีดอกมวยบอกมาอังตีปีต่อจะโบกมวยจังเวียปีเอ็กเข้าไปโบกมวยเตียงเอ็กนอมาเอ็กมันเข้าปีเล็กเมกลนี่บอกมาหนึ่งใจต่อจะมวยเลยปีจังเอ็กเข้าปีมวยปีนั่งบ้านจังก่อนปนังจับดาวดอกสายจีธรรมดาโดยดอกสายสมัยกาเพียใบจีเล็กจังดำเราเพียใบจังโยกเพียใบรวมมีไอ้ดำเราเพียใบจังมาจังยังดำเราเพียใบดะทาโยกเพียใบรวมจะเซไปเจ็บปรับเกี่ยวกับบ้านใบดะจังยังบ้านดะทาเตยจีเจใบเลปีเอ็กดอกมวยโบกเอาบุญกตาปีเอ็กดอกมวยนั่งดำเราเพียใบโยเพียใบรวมvớiปีเอ็กดอกมวยเนี่ยปีเอ็กดอกมวยสมาหนึ่งประมวยเอ็กเลอปีเอ็กดอกมวยเพียใบดึกเนี่ยนะเพียใบดึกเนี่ยนะอองแต่งปีนะอองแต่งปีนั้นเพียใบดึกเนี่ยนะบ่อองแต่งปีนั้นเพียใบดึกเนี่ยลบเจ้าจังลบเจ้าบานใบโบกเอาบุญกตาปีเอ็กดอกมวยสมาหนึ่งประมวยเอ็กให้กุลเปลี่ยสีซองใบโบกเอานี่ยัดโบกอันนั้นตีได้นะยัดลูกเปียบเฉินđóอันนั้นกี่ทัวร์พอกุลมุ่นเหมือนมาทัวร์พอโบกมุ่นนี่
ចឹង 8x ដក 4 ស្មើនឹង 6x អញ្ចឹងយើងបោះតួមានអាញាត់មកអង្គខាងមកបាន 8x ដក 6x ស្មើនេះបូក 4 បោះមកបូក 4 សញ្ញាបូកបាយសេទេលេខ 3 បោះមកដក 3 ចានេះស៊ីសងសល់ 2x ស្មើប៉ុន្មានអូន 2x ស្មើ1អញ្ចឹងទាញឲ្យ x ស្មើប៉ុន្មានអូនទាញឲ្យ x ស្មើអីគេស្មើ1ភាគ 2ចំលក្ខខណ្ឌតែម្ដងលក្ខខណ្ឌយើងsorry លក្ខខណ្ឌអានេះអូលោកគ្រូទាញនេះខុសមិញអានេះកន្លែងនេះ1ភាគ 2លោកគ្រូសេអានេះ1អត់ប្រាប់លោកគ្រូផងនេះយកមកដោះស្រាយនេះឃើញ1ភាគ 2យើង x ឃើញខុសពី1ភាគ 2ហើយនេះទាញឲ្យ x ខុសពី1ភាគ 2នេះដោះស្រាយឡើយនេះឃើញ1ភាគ 2 តែសេឡើយនេះខុសពី1លេខដាក់ភាគបែកវិញណាអញ្ចឹងដល់ពេលដោះស្រាយទៅយើងអានេះគុណពលាមកបាន 8x ដក 4 ត្រូវហើយអញ្ចឹងឃើញដក 1 បូក 1 អានេះបោះមកបាន 6 អញ្ចឹង 1ភាគ 2 អញ្ចឹងចម្លើយវាចំលក្ខខណ្ឌយើងថាសមីការមានន័យលុះត្រាតែ x ខុសពីអាលេខហ្នឹងx លុះត្រាតែ x ខុសពីអាលេខមួយហ្នឹង x ខុសពីលេខ1ភាគ 2ស្រាប់តែយើងរក x ស្មើនឹង1ភាគ 2អញ្ចឹងវាចំលក្ខខណ្ឌដែរចំលក្ខខណ្ឌគេថាកំពុងតែ x ខុសពី1ភាគ 2ស្រាប់តែចម្លើយមកឃើញអញ្ចឹងយើងសន្និដ្ឋានថាសមីការគ្មានរឹសអញ្ចឹងកន្លែងហ្នឹងដូច្នេះសមីការគ្មានរឹសសមីការគ្មានរឹសសមីការគ្មានរឹសណោះអាហ្នឹងណាអញ្ចឹងដោះស្រាយប៉ុណ្ណឹងបាច់ទៀងទាត់ទេព្រោះសមីការគ្មានរឹសយើងទៀងទាត់មិនកើតយើងអត់មានរឹសយកទៅទៀងទាត់ទេអត់មានយកតម្លៃណាទៅទៀងទាត់កើតទេគ្រាន់តែចង់ដឹងថាបើយើងចង់បញ្ជាក់ថាចុះលោកគ្រូយកអាហ្នឹងយកទៅទៀងទាត់មើលវាគ្មានរឹសមែនណាយកអាហ្នឹងទៅទៀងទាត់វាគ្មានមែនបើ x ស្មើ x យើងរកឃើញ x ស្មើប៉ុណ្ណឹងអញ្ចឹង x ស្មើប៉ុណ្ណឹងយកមកដាក់ចូលមកវាគ្មានអាហ្នឹងដាក់ចូលមកអានេះ0មួយចំនួនលើ0អញ្ចឹង0អញ្ចឹងវាអត់ពិតអញ្ចឹងសមីការហ្នឹងវាគ្មានរឹសអូនណាអញ្ចឹងអត់មានតម្លៃណាដែលធ្វើឲ្យសមីការហ្នឹងពិតបានទេតោះអញ្ចឹងយើងតទៀតចូលដល់ខ្ទង់ឆដោះស្រាយខ្ទង់ឆទៅសេមកសេប្រធានដើមឆ x លើ3ខ្ទង់អស់នេះលោកគ្រូជឿថាបងអូនប្រកាសជាធ្វើបានព្រោះអីវាលំនាំមុនហើយណា 2x លើ4ដក 3x លើ5ស្មើនឹង1ចាប់ផ្ដើមតម្រូវភាគបែកមកអូនភាគបែកនេះមាន3ផង4ផង5ផងយកភាគបែករួមវាប្រមាណភាគបែករួមវាប្រមាណរក PP ស្អឹមវាគុណចូលនេះទាំងអស់ភាគបែកនេះគុណចូលនេះទាំងអស់នេះ PP ស្អឹមភពគុណរួមតូចបំផុតរបស់វាអញ្ចឹងយក3គុណនឹង4បាន12គុណ5បាន60អញ្ចឹងយកភាគបែករួមវា60អាហ្នឹងយកភាគបែករួមវា60អញ្ចឹងបើយកភាគបែករួមវា60អានេះត្រូវគុណបាន60ចាអានេះត្រូវគុណនឹងបាន60គុណនឹង20ណាអញ្ចឹងបាន 20x លើ60ណែលោកគ្រូកាត់លឿនណាបូកអានេះគុណបាន60អានេះត្រូវគុណនឹង15អានេះភាគបែកគុណ15 4នេះគុណ15បាន60បើភាគបែកគុណ15មកលើគុណ15ដែរអានេះគុណ15 2គុណ15បាន30x លើ60ដកអានេះគុណបាន60គុណបានអូនគុណបាន60 5គុណបាន60 5គុណ12 5គុណ12 60អញ្ចឹង5គុណ12បាន60ភាគបែកគុណ60ភាគបែកគុណ12ភាគយកគុណ12អញ្ចឹង3គុណ12 12គុណ3 3 4 3 2ដង6 3ម្ដង3អញ្ចឹង36អញ្ចឹងភាគយកវាបាន36x ស្មើនេះ60ភាគ60ក្រោយមកលុបភាគបែកចោលណាលុបភាគបែកចោលទុកតែភាគយកបាន 20x បូក 30x ដក 36x ស្មើ60ភាគបែកដូចគ្នាគេលុបភាគបែកចោលហើយក្បួនដោះស្រាយសមីការដែលមានភាគបែកជាលេខគេតម្រូវភាគបែកដូចគ្នាលុបចោលតទៀតចឹងបូកអានេះទៅទូទាត់នេះទៅភាគយកនេះវាអង្គទី2នេះវា60ហើយតែនេះទូទាត់នេះបាន5ដក36 5ដក36សល់14ណាសល់ 14x ត្រូវហ៎5ដក31សល់ 14x
សល់ 14x 14x ស្មើ60ទាញ x នាំ x ស្មើ60ចែកឲ្យ14 60ចែក14ចែកដាច់ទេអូនចែកដាច់អត់ចែកដាច់ទេណាចែកដាច់យើងស្រួលអញ្ចឹងលេខដែលចែកដាច់យើងស្រួលអញ្ចឹងយើងស្រួលនឹងប៉ុន្មានស្រួលនឹងប៉ុន្មានអូនស្រួលនឹង2ស្រួលនឹង2អានេះចែកនឹង2សល់30x អានេះចែក2សល់30ភាគបែងចែក2សល់7ណាសល់7អញ្ចឹងផ្ទៀងផ្ទាត់ចាប់ដើមផ្ទៀងផ្ទាត់យកតម្លៃនេះទៅផ្ទៀងផ្ទាត់ជួសនៅប្រធានដើមផ្ទៀងផ្ទាត់នេះឥឡូវប្រភេទទៀតដែរតែប្រភេទអញ្ចឹងផ្ទៀងផ្ទាត់គឺពិបាកហើយផ្ទៀងផ្ទាត់យកតម្លៃនេះជួសចូលមកអូនយកតម្លៃរកឃើញនេះជួសចូលនេះវាទៅជាទៅជា x អាកន្លែងនៃលូសេ x ភាគ3ហ្នឹងប៉ុន្តែ x យើងរកឃើញ30ភាគ7យើងសេ30ភាគ7ឥឡូវហ្នឹងសេ30ភាគ7 30ភាគ7លើ3ហើយបូកនឹង2គុណឲ្យ30ភាគ7លើប៉ុន្មានអូនលើ4លើ4បូកទៀតដកទៀតដក3អូន3គុណឲ្យ30ភាគ7លើប៉ុន្មានលើ5ស្មើ1ហ្នឹងហើយអញ្ចឹងយើងទូទាត់អង្គនេះមើលអង្គទី1មើលចាំមើលឃើញ1អត់អានេះគុណចម្រាស់អីចឹងទៀតយើងយកប្រភេទទី1គុណចម្រាស់ប្រភេទទី2យកអាហ្នឹងមកគិតតិចមើលនេះអានេះអា30ភាគ7ហ្នឹងវាមិនចែកឲ្យ3ចែក3ហ្នឹងភាគ3 1អញ្ចឹងគុណចម្រាស់យកប្រភេទទី1 30ភាគ7គុណចម្រាស់1ភាគ3គុណទៅហើយយើងសម្រួលគុណហើយសម្រួលមកសម្រួល3ឃើញអាហ្នឹងឃើញ10ភាគ7កន្លែងហ្នឹងណាចឹងអាហ្នឹងឃើញ10ភាគ7នេះមួយ10ភាគ7មួយហើយបូកអានេះដូចគ្នាដែរអានេះវាបាន60ភាគ7ចែក4ឬក៏យើងសម្រួល2 1 4នេះហើយនៅសល់2អញ្ចឹងវាបានសល់15លើ7នេះធ្វើកណនីនេះទៅឃើញ15ភាគ7 15ភាគ7បងអូនយកអាលេខហ្នឹងយកទៅគិតមកយ៉ាអត់ចេះគិតអាហ្នឹងនេះអានេះសម្រួល4ទៅអានេះវាអានេះលេខអស់លេខ2អានេះសល់2អាភាគបែងនេះសល់2អានេះបែងសល់2អានេះសល់30ភាគ7 30ភាគ7ហ្នឹងយើងអាចទៅសេ30ភាគ7ចែកនឹង2ចែក2ភាគបែងវា1ចែក2ភាគបែង1ហើយដល់ហើយយើងគុណចម្រាស់យកភាគទី1គុណចម្រាស់ភាគទី2គុណចម្រាស់1ភាគ2គុណទៅយើងសម្រួលនេះទៅចានេះសល់15ភាគ7ហើយធ្វើចឹងហ្នឹងធ្វើចឹងណាអានេះធ្វើចឹងទៀតគិតលំនាំចឹងទៀតគិតលំនាំចឹងទៀតចាចាអានេះគុណទៅអានេះបាន60ហើយ60ភាគ7ហើយ60ភាគ7លើ60ភាគ7លើ5ដល់គុណចម្រាស់ទៅសម្រួល5ទៅវាសល់30សម្រួលសល់6សល់18ភាគ7អញ្ចឹងស្មើ1ឯងអូនគិតមើលបូកមើលនេះអានេះភាគបែងវា7គិតភាគយកភាគយកបូកភាគយកភាគបែងដូចគ្នាយើងទូទាត់តែភាគយក10បូក15 25 25ដក18 25ដក18សល់ប៉ុន្មានអូន25ដក18សល់7តែមួយនេះសល់7សល់7លើ7សល់7លើ7អាហ្នឹងនេះសល់7ភាគ7 7ភាគ7ស្មើ1ពិត7ភាគ7ស្មើ1ពិតដូច្នេះx ស្មើប៉ុន្មានអូន x ស្មើ30ភាគ7ជារឹសសម័យកាលបែអូនពិបាកតិចហ្នឹងណាពិបាកវាគឺពិបាកត្រង់ថាទៀងទាត់ត្រង់កន្លែងទៀងទាត់ដោយសារយើងឃើញតម្លៃរបស់យើងវាជាពភាគតម្លៃជាពភាគយើងយកទៅទៀងទាត់ទៅគឺវាពិបាកគិតលេខហ្នឹងហើយលោកគ្រូគិតថាលោកគ្រូដឹងថាបងអូនប្រកាសជាពិបាក
ប៉ុន្តែបងអូនព្យាយាមធ្វើណាព្យាយាមធ្វើវិធីចែកវិភាគហ្នឹងគុណចម្រាស់យ៉ាងម៉េចមើលលោកគ្រូហ្នឹងលោកគ្រូបានប្រាប់ដែរណាគាត់ថាมันបានប្រាប់វាឲ្យវាពឹសស្ដាឲ្យវាថាប្រាប់ទៅឲ្យវាដោយដែលលោកគ្រូបានបង្រៀនបូកដកចែកវិភាគទេអានេះពួកអីលោកគ្រូគិតថាបងអូនបានរៀនបូកដកចែកវិភាគហ្នឹងរួចហើយចែកគុណវិភាគចែកវិភាគហ្នឹងគេគុណចម្រាស់អីមិនហ្នឹងបានរៀនរួចហើយអញ្ចឹងអានេះគ្រាន់តែរំលឹកតិចទេបងអូនចង់ចេះដល់ទៅបើកសភៅមើលអាវិធីចែកអស់ហ្នឹងឡើងវិញណាចង់ស្ទាត់ហ្នឹងហើយអញ្ចឹងលោកគ្រូសង្ឃឹមថាបងអូននឹងយល់ហើយធ្វើសារឡើងវិញធ្វើឲ្យបានច្រើនដងហើយកន្លែងនេះដោយលោកគ្រូបានបញ្ជាក់អញ្ចឹងណានេះអាតុងចដោះស្រាយសម័យកាលដែលមានភាពបែងចែកថេយើងត្រូវតែឲ្យលក្ខខណ្ឌវាខុសពី0សិនដល់ពេលឲ្យលក្ខខណ្ឌវាខុសពី0យើងនេះវិញទាញបាន x ខុសពី1/2ដល់ពេលស្រាប់តែយើងដោះស្រាយតម្រូវភាពបែងដូចគេដូចឯងដែរតម្រូវភាពបែងដូចគ្នាលុបភាពបែងចោលស្រាប់តែដោះស្រាយទៅតម្លៃដែលយើងរករឹសវាឃើញ1/2ចំតម្លៃលក្ខខណ្ឌដែលយើងដាក់កំណត់ថាអាហ្នឹងសម័យកាលហ្នឹងមានរឹសលុះត្រាតែសម័យកាលហ្នឹងមានន័យលុះត្រាតែx ខុសពី1/2ស្រាប់តែយើងចម្លើយមកឃើញ1/2អញ្ចឹងមានន័យថាសម័យកាលហ្នឹងគ្មានរឹសទេព្រោះមានរឹសតតែខុសពី1/2ដល់យក1/2មកគេមិនបដិសេធអញ្ចឹងកន្លែងហ្នឹងវាអញ្ចឹងមានន័យថាយើងមានន័យថាដូចនេះសម័យកាលហ្នឹងគ្មានរឹសទេអូខេអញ្ចឹងប៉ុណ្ណឹងចុះណាមិនដែរអូននៅសល់លេខនៅសល់តុងជោអូនជាកិច្ចការផ្ទះណាតុងជោជាកិច្ចការផ្ទះតម្រូវភាពបែងមកណាតម្រូវភាពបែងដូចតុងឆអញ្ចឹងយកភាពបែងរួមវាប្រហែលអូននេះយកភាពបែងរួមវា20យកភាពបែងរួមវា20ភាពបែងរួមវាយក20អញ្ចឹងភាពបែងរួមវា20អញ្ចឹងអានេះត្រូវគុណបាន20អានេះគុណ10ហើយលើអាក្រោមគុណ10លើគុណ10អានេះគុណ4អាក្រោមគុណ4លើគុណ4នេះគុណ5អញ្ចឹងតម្រូវភាពបែងវាភាពបែងដូចគ្នាលុបភាពបែងចោលមកណាអញ្ចឹងអាចធ្វើបានណាលោកគ្រូជឿថាបងអូនអាចធ្វើបានតោះអញ្ចឹងប៉ុណ្ណឹងចុះណាជូនពរសំណាងល្អសុខភាពល្អទាំងអស់គ្នាកុំភ្លេចកិច្ចការផ្ទះនេះចម្លើយសរសេរចម្លើយឲ្យលោកគ្រូផងណាខមមិនចម្លើយជួបគ្នានៅវីដេអូក្រោយ